រោងចក្រដំឡើងកង់និងម៉ូតូអគ្គិសនីវៀតណាមត្រូវបានភ្លើងឆេះអស់ប្រមាណជាង 3,000 គ្រឿងតែក្នុងរយៈពេល1ប្រព្រឹត្តភ្នែកតែប៉ុណ្ណោះវៀតណាមបានឆេះកង់និងម៉ូតូអគ្គិសនីអស់រាប់ពាន់គ្រឿងត្រឹមតែ1ប្រព្រឹត្តភ្នែកតែប៉ុណ្ណោះមានហេតុការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយដែលកើតឡើងនៅក្នុងរោងចក្រដំឡើងយានជំនិះអគ្គិសនីរបស់ជប៉ុនមួយកន្លែងនៅវៀតណាមនៅពេលដែលមានភ្លើងឆេះយ៉ាងសន្ធោសន្ធៅសាក់សីបាននិយាយថាអគ្គិសនីបានចាប់ផ្ដើមកើតមាននៅរោងចក្រវៀតណាមជប៉ុននៅខេត្តឡាងសឺនទាំងព្រឹកព្រលឹមកាលពីថ្ងៃសុក្របណ្ដាលឲ្យកង់និងម៉ូតូដែលសុទ្ធតែប្រើអគ្គិសនីបានឆេះអស់រាប់ពាន់គ្រឿងភ្លើងក៏បានចាប់ផ្ដើមឆាប់ឆេះនៅវេលាម៉ោងប្រមាណជា7ព្រឹកដោយសារតែនៅទីនោះសម្បូរទៅដោយគ្រឿងបរិក្ខារនិងធុងអាគុយដែលបំពាក់នៅលើកង់និងម៉ូតូទាំងនោះដូច្នេះហើយការឆាប់ឆេះពិតជាមានសភាពឆាប់ឆេះយ៉ាងរហ័សគ្រាន់តែចាប់ផ្ដើមមិនទាន់បានប្រមាណផងភ្លើងក៏ចាប់ផ្ដើមបានឆាប់ឆេះពេញនឹងរោងចក្រអមទៅដោយសម្លេងផ្ទុះយ៉ាងកងរំពងនិងមានផ្សែងហុយទ្រលំទៅលើអាកាសរោងចក្រដំឡើងកង់និងម៉ូតូអគ្គិសនីមួយកន្លែងនេះគឺមានវិសាលភាពគ្របដណ្ដប់ទៅលើផ្ទៃដីប្រមាណជាង 3,000 ម៉ែត្រក្រឡានិងមានអាគារកម្ពស់ចំនួនដល់ទៅ3ជាន់សំណាងល្អផងដែរនៅពេលដែលហេតុការណ៍នោះបានកើតឡើងមិនសូវជាមានបុគ្គលិកធ្វើការច្រើនពេកនោះទេហើយបុគ្គលិកមានប្រមាណប្រហែលត្រឹមតែ 2-3 នាក់តែប៉ុណ្ណោះហើយពួកគាត់នឹងអាចជម្លៀសខ្លួនចេញពីភ្លើងឆេះនេះដោយសុវត្ថិភាពគ្រប់គ្នានគរបាលប្រចាំខេត្តឡាងសឺនក៏បានចាត់កម្លាំងនឹងទីភ្នាក់ងារពន្លត់អគ្គិសនីសរុបចំនួនប្រមាណជាង100នាក់បានចុះទៅកន្លែងកើតហេតុជាបន្ទាន់គិតមកត្រឹមម៉ោង9ព្រឹកនៅក្នុងថ្ងៃដដែលនោះអគ្គិសនីត្រូវបានពន្លត់ទាំងស្រុងហើយក៏ប៉ុន្តែទម្រាំទៅដល់ពេលនោះអ្វីៗស្ទើរតែហួសពេលអស់ទៅហើយរោងចក្រទាំងនេះរងគ្រោះយ៉ាងដំណំដំបូលរោងចក្រត្រូវបានបាក់រលំមកដល់ដីកង់និងម៉ូតូអគ្គិសនីរួមទាំងគ្រឿងបរិក្ខារមានតម្លៃដតីទៀតត្រូវបានដុតបំផ្លាញចោលស្ទើរតែគ្មានសល់រហូតមកដល់ពេលនេះគេមិនទាន់បានដឹងអំពីមូលហេតុពិតប្រាកដនៃការឆេះរោងចក្រនេះនោះទេគណៈដែលអាជ្ញាធរកំពុងតែចុះស៊ើបអង្កេតសំណុំរឿងនេះយ៉ាងដុតដៃដុតជើងហើយក៏សូមបញ្ជាក់ផងដែរថារោងចក្រនេះបានបង្កើតឡើងកាលពីឆ្នាំ2009មកម្លេះហើយក្រុមហ៊ុននេះមានឯកទេសខាងផលិតកង់និងម៉ូតូអគ្គិសនីនៅក្នុងមួយថ្ងៃរោងចក្រនេះអាចនឹងផលិតកង់និងម៉ូតូអគ្គិសនីបានប្រមាណជាង600គ្រឿងឯណោះបាទប្រិមិត្តនេះគឺជារឿងឧបទ្យវហេតុមួយដែលមានការឆេះរោងចក្រផលិតកង់និងម៉ូតូអគ្គិសនីនៅក្នុងប្រទេសវៀតណាមហើយរោងចក្រនេះគឺជាការវិនិយោគរួមគ្នាជាមួយនឹងជប៉ុនហើយការឆេះនេះគឺនៅក្នុងខេត្តឡាងសឺនហើយអ្វីនឹងគឺថាมันអាចជញ្ជូនមកអស់ឬក៏ជំលះអីវ៉ាន់បានទេគឺថារោងចក្រនេះគឺឆេះទាំងស្រុងដោយលឿនតែម្ដងប៉ុន្តែវាមិនមែនជារោងចក្រនៃប្រេងឥន្ធនៈមែនប៉ុន្តែយោងទៅតាមសេចក្តីរាយការណ៍នេះថារោងចក្រនេះគឺឆេះលឿនមែនតែនឆេះដោយសារតែជាប្រភេទអគុយហើយក៏វាបានផ្ទុះនៅក្នុងរោងចក្រនេះដែលធ្វើឲ្យគេពិបាកនៅក្នុងការផលិតប៉ុន្តែសំខាន់មែនទែនគឺថាដោយសារតែវាឆេះលឿនពេកក្រុមអ្នកដែលផលិតអគីភ័យហ្នឹងមកអត់ទាន់ដូច្នេះអាការដែលប៉ូលីសមកហ្នឹងគឺគ្រាន់តែអស់អំណាចភ្លើងទៅហើយ